อแทว่านี่ก็เธออยู่ให้ซัวแต่ขมายยังมาปราวันขมายอดเต้cóคนเรามองถึงเรียนเด็กว่าเลยอย่างนั้นมาใหญ่คนตั้งก็เบียร์ที่สมมติว่าในทักโซ่ตลอดตัวมันอยู่ไว้ตั้งปิดใจมาตัวผมเนี่ยบอกออกไลน์กับโซ่ทั้งแบบขมายยังเพิ่มไปไม่เกิดยุ่งมันกับเพิ่มซึ่งสมมติว่าในยงเละตัวเราต้องจัดยุ่งไว้คือทักโซ่ตลอดตัวเป็นไงว่าเส้นที่ออฟเป็นปัญหาไอเตะหายข้างคำพูดผลัดเรื่องขมายส่วนตั้งบางคนขมายเยอะมีกับปลาเรื่องจะเป็นไรคือเดินทางอีกครั้งนะจากเดี๋ยวซาไลน์สมัยปัจจุบันนี่เขาเนี่ยมีปัญหาวันนั้นเขาเนี่ยจากก่อนเนิ่นแต่เนี่ยเรากับอันซิงกับเขาหายสำหรับบางอนที่ประกอบในกวนบางจัดในโครงการยุติธรรมต่อนี่สำหรับมันเป็นนักเตะมาเยอะเมียนตีตังคลั่งกว่าบางจัดยุติธรรมต่อก็ลงอันนั้นก็ย้อนซิงโจเป็นติดโอ้ยังการรบอับโยงจ้ะให้แต่ไปให้ซูในกวนประเทศเนี่ยเตะจนซูเรากับอันซิงจ้ะฉันก็หลายนี่คือเมียนแต่เยอะนี่ไอ้จากมาเด็กอะไรเจออาเตะจนซูเราก็อาจจะมันดังพอเนี่ยก็คลายแต่ต้นจมูกคนที่มันละออเลยพอซีไปเจอนั่นจ้ะมันจะคือเป็นตายออโอนที่ประกอบแต่ออกจากสมช่วยที่เห็นจากมาเด็กอะไรเจอนะในโครงการไปอยู่แล้วจะการกดហើយតែតូនជាមួយនឹងគុណភាពចង់ចេះជួយថាអត់ចាញ់របស់ស៊ីមទេអត់ចាញ់ទេសាភាពសាមរបស់យើងគេបានជិះផកគេទេណាចាហើយគេទៅមើលគេធ្វើមក10ឆ្នាំយើងទៅការផលិតទេរោងចក្រក្នុងស្រុកយើងធ្វើគុណភាពបានដល់ប៉ុណ្ណឹងណាហើយគេមិនមែនធ្វើបាច់មកបានល្អឥតខ្ចោះដល់ប៉ុណ្ណឹងទេគឺគេកែម្ដងតិចម្ដងតែយើងមកដល់គឺដល់ចំណុចមួយគឺល្អយកហ្មងគិតមើលថារោងចក្រក្នុងស្រុករបស់យើងគឺគាត់ខំប្រឹងកម្រិតណាចាណាអញ្ចឹងក្នុងនាមយើងជាជនរួមជាតិចាជួយគ្នាម្នាក់ម្នាក់ជួយក្នុងការបញ្ចូលក៏ដូចជាជួយទៅដល់ការអតិថិជនក្នុងការអតិថិជនគាត់មិនសូវទឹកចិត្តលើគុណភាពចាតែក្នុងការដែលបកជាកលរវល់មានពេលអីគឺអាចឲ្យគាត់ហ្នឹងចាចូលទៅឆែកមើលនៅក្នុង page ណាអត់មានសម្រាប់ខ្លាំងបបោបានចាតែតជាមួយព័ត៌មានរបស់ផលិតផលណាចាព្រោះអីជួនទៅយករបស់ជាកគឺរវល់ចាណាអត់មានពេលអធិប្បាយបញ្ចូលអតិថិជននេះគាត់ត្រូវអីចាត្រូវនឹងគេទៅលក់គាត់តទៀតអញ្ចឹងវាធ្វើឲ្យបានស៊ីមទៅទៅពេញទីផ្សារហ្នឹងចាអញ្ចឹងបងប្អូនជីវករអាចឲ្យគាត់ឆែកមើលនៅក្នុង page ទៅព្រោះអីខាងក្រុមហ៊ុនអត់លក់រីទេចាបងប្អូនជីវករគឺគួរតែដឹងចំណុចហ្នឹងឯងខាងក្រុមហ៊ុនគឺបញ្ចេញតែ stock ធំទេតាំងពីដើមអញ្ចឹងគឺមិនមានការព្រួយបារម្ភថាគេលោកគេស្គាល់ page គេអត់ទិញតាមតូនពេកគឺអត់ទេសម្រាប់ក្រុមវីដេអូរបស់ខ្ញុំគឺតែងតែឲ្យបងប្អូនអតិថិជនដែលចង់ប្រើស្វែងរកទិញតាមរយៈអាជីវករដែលនៅចិត្តទីតាំងគាត់ដើម្បីអីកុំឲ្យអត់ថ្លៃសេវាណាចាអញ្ចឹងបងប្អូនអាជីវករក្នុងករណីថាអត់មានពេលក្នុងការបញ្ចូលទេអតិថិជនអត់ទាន់ជឿចិត្តលើគុណភាពចាសូមឲ្យគាត់ search ចារកឈ្មោះ page ឆ្នាំថ្មីសម្រាប់ខ្មែរបបោដែរគាត់នឹងចូលទៅមើលព័ត៌មានណាក៏ដូចជាមើល feedback ដែលយើងគឺមាន feedback ថ្មីរាល់ថ្ងៃចា feedback ស៊ីន real អត់មានការដោះដូរអត់មានការជួលលេងជួលនោះគឺអត់ទេចាណាចឹងគឺទុកចិត្តបាន100%ទៅតាមជំនាញ feedback គឺទទួលបានពីអតិថិជនដែលប្រើប្រាស់ផ្ទាល់ចាឃើញគុណភាពល្អគាត់ត្រឡប់មកឲ្យ feedback ខាងជួយណែនាំបន្តទៀតអញ្ចឹងកន្លែងនេះគឺសូមចិត្តចាណាបងប្អូនទាំងអស់គ្នាទាំងអតិថិជនទាំងបងប្អូនអាជីវករចាសូមជួយគ្នាម្នាក់ណាដែលជើនៅក្នុងការស្វែងរកเนาะចាផលិតផលដែលផលិតក្នុងរោងចក្រក្នុងប្រទេសកម្ពុជារបស់យើងរោងចក្ររបស់យើងគឺគាត់ខិតខំខ្លាំងមែនទែនអញ្ចឹងសូមបងប្អូនបាក់ចិត្តតែក្នុងការប្រើប្រាស់ចំណេញផលិតផលក្នុងស្រុកប្រកបដោយមោទនភាពជាតិចាអរគុណច្រើនចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាមកថ្មីមិនថារលាកចាញ់ថ្មីរាក់ស៊ីថ្មីឈាមតាមជើងថ្មីពុកថ្មីស្រាវថ្មីឈឺថ្មីហាមតាមជើងថ្មីកំណត់កម្មកកាហ្វេតាមបរិយជាពិសេសគឺបញ្ហាក្លិនមាត់ស្អុយអាចធ្វើការជ្រើសរើសប្រើប្រាស់ចំណេញផលិតផលថ្នាំអត់ថ្មីអសបរានខ្មែរបបោរបស់យើងបានថ្នាំអត់ថ្មីអសបរានខ្មែរបបោជាថ្នាំអត់ថ្មីប្រភេទក្លងដំបូងគេនៅកម្ពុជាតាំងពីឆ្នាំ2017គ្រាន់តែពីមុនគឺឈ្មោះថ្នាំអត់ថ្មីបែបខុសខាផលិតក្នុងប្រទេសថៃបច្ចុប្បន្នខាងក្រុមហ៊ុនបានធ្វើការផ្លាស់ប្ដូររោងចក្រមកផលិតក្នុងប្រទេសកម្ពុជារបស់យើងវិញប្រូឈ្មោះទៅជាថ្នាំអត់ថ្មីអសបរានខ្មែរបបោបរិយាបានប្រើប្រាស់ពន្ធគ្រាប់សណ្ដែកដដែល